Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. Susday, អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី2ខែវិច្ឆិកាឆ្នាំ2024នេះខ្ញុំហុងចិន្តានិងសហការីក្រុមផ្សាយជាខេមរៈភាសានៃ VOA.សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានបទសម្ភាស VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកជាមួយនឹងលោកខុនថារ៉ូប្រធានកម្មវិធីការងារនៃវិជ្ជាមណ្ឌលសុពលភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ប្រជានេសាទកម្ពុជាងាកទៅចិញ្ចឹមអន្ទង់នៅពេលផលនេសាទពីបឹងទន្លេសាបធ្លាក់ចុះនិងសេចក្តីរាយការណ៍អំពីកម្មវិធីរំរែកនៅសហរដ្ឋអាមេរិកចាប់ផ្ដើមដើម្បីជំរុញអ្នកទៅបោះឆ្នោតអលងនេះកំពុងស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonកាលពីខែសីហាធនាគារអេស៊ីលីដាបានចុះអនុសារណៈយោគយល់ជាមួយក្រសួងការងារដោយផ្ដល់ឥណទានរហូតដល់20លានរៀលដល់ពលករដែលខ្វះធនធានហិរញ្ញវត្ថុសម្រាប់ចំណាយលើការចេញទៅបំពេញការងារនៅក្រៅប្រទេសក្នុងអត្រាការប្រាក់8កណ្ដុកសញ្ញា 5% ក្នុងមួយឆ្នាំដោយមិនត្រូវតម្រូវឲ្យមានទ្រព្យធានាប៉ុន្តែត្រូវមានកិច្ចសន្យាការងារជាមួយនិយោជកនៅក្រៅប្រទេសនិងអ្នកចូលរួមខ្ចីដែលជាសមាជិកគ្រួសារលោកខុនថារ៉ូប្រធានកម្មវិធីការងារនៃវិជ្ជាមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លើកឡើងក្នុងបទសម្ភាសន៍ជាមួយនឹងអ្នកនាងកាន់វិជ្ជាការអ្នករាយការណ៍ព័ត៌មានឲ្យ VOA ថាឥណទាននេះអាចជួយសម្រាលបន្ទុកកម្ចីដែលមានអត្រាការប្រាក់ខ្ពស់និងបង្កើនសុវត្ថិភាពការងារសម្រាប់ពលករបានមួយផ្នែកសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅសូមជម្រាបសួរនិងសូមស្វាគមន៍ប្រិមិត្តមកកាន់កម្មវិធីបទសម្ភាសន៍ប្រចាំខែស្ដីពីពលករចំណាក់ស្រុកនេះខែនេះនាងខ្ញុំមានលោកខុនថារ៉ូប្រធានកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ជាវាគ្មិនចាសសូមជម្រាបសួរលោកខុនថារ៉ូបាទជម្រាបសួរបាទចាសនាងខ្ញុំសូមអរគុណសម្រាប់ការចំណាយពេលវេលាផ្ដល់សម្ភាសន៍ដល់ VOA ចាសកាលពីថ្ងៃទី9ខែសីហាឆ្នាំ2024នេះធនាគារអេស៊ីលីដាបានចុះអនុសារណៈនៃការយោគយល់គ្នាឬហៅថាចុះ MOU ជាមួយក្រសួងការងារដោយផ្ដល់ឥណទានរហូតដល់20លានរៀលឬក៏$5,000ដល់ពលករដែលត្រូវបានទទួលស្គាល់ដោយក្រសួងការងារក៏ប៉ុន្តែខ្វះធនធានហិរញ្ញវត្ថុសម្រាប់ចំណាយទៅលើការធ្វើដំណើរការស្នាក់នៅនិងការចំណាយចាំបាច់ផ្សេងទៀតសម្រាប់ការបំពេញការងារនៅខាងក្រៅប្រទេសរបស់ពួកគេបើតាមអ្នកស្រីបុត្របុនសីហាប្រធានផ្នែកច្បាប់និងលេខាធិការសាជីវកម្មរបស់ធនាគារអេស៊ីលីដាប្រាប់ VOA កាលពីថ្ងៃទី22ខែតុលាថាអត្រាការប្រាក់សម្រាប់អ្នកខ្ចីគឺ 8.5% ក្នុងមួយឆ្នាំដោយមិនតម្រូវឲ្យមានទ្រព្យធានាក៏ប៉ុន្តែត្រូវមានកិច្ចសន្យាការងារជាមួយនឹងនិយោជកនៅក្រៅប្រទេសដែលតម្កល់នៅក្រសួងការងារហើយនឹងមានអ្នកចូលរួមខ្ចីដែលជាសមាជិកគ្រួសារតពន់ជាមួយនឹងឥណទានដែលផ្ដល់ដោយធនាគារអេស៊ីលីដានេះសម្រាប់លោកថារ៉ូយល់ឃើញយ៉ាងណាវិញដែរចា៎ខ្ញុំគិតថាអនុសារណៈនេះវាមិនអាក្រក់ទេតកតងទៅនឹងស្ថានភាពរបស់ពលករខ្មែរដែលគាត់កំពុងតែស្វែងរកការងារនៅតាមបណ្ដាប្រទេសមួយចំនួនជាពិសេសគឺនៅប្រទេសកូរ៉េហើយនិងនៅជប៉ុនព្រោះវាជាគោលដៅមួយដែលត្រូវការកម្លាំងពលកម្មហើយគឺជាទិសដៅមួយដែលពលករខ្មែរគាត់គិតថានៅទីនោះមានប្រាក់ឈ្នួលប្រសើរជាងបណ្ដាប្រទេសផ្សេងៗទៀតបើប្រៀបធៀបពីប្រទេសថៃប្រៀបធៀបនៅម៉ាឡេស៊ីឬក៏បណ្ដាប្រទេសផ្សេងទៀតអញ្ចឹងបើយើងគិតតាមអ្វីដែលយើងធ្វើការអង្កេតការសិក្សាស្រាវជ្រាវនាពេលកន្លងមកជាមជ្ឈមពលករចំណាក់ស្រុកដែលគាត់ទៅធ្វើការងារនៅប្រទេសកូរ៉េឬក៏សិក្ខាកម្មដែលគាត់ទៅធ្វើការនៅប្រទេសជប៉ុនហាត់ការនៅប្រទេសជប៉ុនហ្នឹងគឺគាត់ចំណាយជាមជ្ឈមចន្លោះពី4000ទៅ5000ដុល្លារនៅក្នុងការចំណាយការផ្គត់ផ្គង់ការស្នាក់នៅការហូបចុកការសិក្សារៀនសូត្រកំឡុងពេលដែលគាត់ត្រូវត្រៀមលក្ខណៈមុននឹងទៅធ្វើការនៅប្រទេសទាំងនោះជាពិសេសគឺពាក់ព័ន្ធទៅនឹងការចំណាយផ្សេងៗពាក់ព័ន្ធទៅនឹងការសិក្សារៀនសូត្រភាសាអីជាដើមអញ្ចឹងបើសិនជាយើងពិនិត្យអំពីទំហំនៃកម្ចីឥណទានដែលស្ថិតក្រោមអនុសារណៈនៃកិច្ចព្រមព្រៀងនេះខ្ញុំយល់ថាវាប្រហាក់ប្រហែលទៅនឹងទំហំដែលកម្មករគាត់ត្រូវចំណាយដើម្បីទៅស្វែងរកការងារធ្វើនៅប្រទេស
ជប៉ុនហើយនិងប្រទេសកូរ៉េណាតម្លៃចំពោះបណ្ដាប្រទេសផ្សេងទៀតដូចនៅប្រទេសថៃបើសិនជាគាត់ទៅធ្វើការនៅក្នុងក្របខ័ណ្ឌ MOU ឬក៏តាមរយៈទីភ្នាក់ងារស្របច្បាប់ណាមួយនោះគាត់ចំណាយចន្លោះពី250ដុល្លារទៅ400ដុល្លារបើយើងមើលទៅលើស្ថានភាពប្រជាពលរដ្ឋកម្ពុជាយើងដែលពួកគាត់មានដំណងធ្វើចំណាក់ស្រុកឬក៏រកការងារនៅក្រៅប្រទេសរួមជាមួយនឹងស្ថានភាពរបស់ពលករចំណាក់ស្រុករបស់កម្ពុជាយើងនៅតាមបណ្ដាប្រទេសផ្សេងៗហ្នឹងថាតើពួកគេប្រឈមជាមួយនឹងបញ្ហាអ្វីខ្លះដែរលោកថារ៉ូបើយើងផ្អែកទៅលើស្ថានភាពជាក់ស្ដែងនៅពេលបច្ចុប្បន្នភាគច្រើនពលករកម្ពុជាត្រូវចំណាក់ស្រុកដោយសារតែគ្មានជំរើសចឹងមានន័យថាក៏អត់មានជំរើសឬដោយសារស្ថានភាពបង្ខំឬក៏កង្វះខាតនៅឱកាសការងារសមរម្យនៅក្នុងប្រទេសដូចជាការទទួលបានចំណូលមិនសមរម្យប្រាក់ឈ្នួលមិនទាន់សមរម្យអាចធានាទៅលើការរស់នៅការងារមិនទៀងទាត់នៅក្នុងស្រុកហើយឧបសគ្គបញ្ហាចម្បងដែលយើងសង្កេតឃើញគឺបញ្ហាបំណុលអញ្ចឹងបញ្ហាបំណុលនេះមិនមែនមានន័យថានៅក្នុងកលតិសៈដែលគាត់ត្រូវធ្វើចំណាក់ស្រុកហើយគាត់ត្រូវខ្ចីលុយក្នុងប្រព័ន្ធក្រៅប្រព័ន្ធដើម្បីជាទុនជាមធ្យោបាយដើម្បីគាត់ស្វែងរកការងារនៅក្រៅប្រទេសហើយមានន័យថាគាត់ជាប់បំណុលរួចទៅហើយអញ្ចឹងមានន័យថានៅពេលដែលគាត់ត្រូវការទុនដើម្បីសម្របសម្រួលឲ្យគាត់មានលទ្ធភាពដើម្បីស្វែងរកការងារធ្វើអញ្ចឹងគាត់ត្រូវចំណាយបន្ថែមទៀតនឹងហើយដែលជាហេតុផលកន្លងមកតាមការសិក្សាស្រាវជ្រាវរបស់អង្គការសង្ត្រៅគឺថាពលករខ្មែរយើងនឹងគឺគាត់ជាប់បំណុលវណ្ណកដោយសារមានន័យថាម៉េចពីមុនមកគឺគាត់មានបញ្ហាបំណុលរួចស្រេចទៅហើយនៅពេលដែលគាត់កម្ចីក្រៅប្រព័ន្ធទាំងក្នុងប្រព័ន្ធនឹងធ្វើឲ្យគាត់ប្រឈមទៅនឹងបំណុលវណ្ណកអញ្ចឹងបញ្ហាសេដ្ឋកិច្ចនេះបញ្ហាអត់មានការងារធ្វើសមរម្យនៅក្នុងស្រុកហើយបញ្ហាប្រាក់ឈ្នួលនេះគឺធ្វើឲ្យគាត់បង្ខំចិត្តដើម្បីធ្វើចំណាក់ស្រុកអញ្ចឹងកត្តាទាំងអស់នោះវារុញច្រានធ្វើឲ្យពលករជឿរើសធ្វើការចំណាក់ស្រុកភាគច្រើនទៅតាមប្រព័ន្ធនឹងផ្លូវការដូចជាទៅតាមមេខ្យល់ឬទៅតាមសាច់ញាតិជាជាងការជឿរកមធ្យោបាយចំណាក់ស្រុកទៅតាមប្រព័ន្ធ MOU ដោយសារពួកគាត់គិតថាវាចាំបាច់ត្រូវស្វែងរកការងារឲ្យបានឆាប់ៗហើយដើម្បីទទួលបាននូវប្រាក់ចំណូលដើម្បីដោះស្រាយបញ្ហាជីវភាពរស់នៅការគ្រប់គងក្រុមគ្រួសាររបស់គាត់ជាពិសេសគឺបញ្ហាបំណុលនេះហើយហើយប្រការនេះហើយដែលនាំឲ្យពលករចំណាក់ស្រុកជាពិសេសពលករដែលជាស្ត្រីនិងកុមារក្លាយជាក្រុមងាយរងគ្រោះមានន័យថាម៉េចមានន័យថាពួកគាត់ងាយនឹងធ្លាក់ខ្លួនទៅក្នុងស្ថានភាពរងគ្រោះកាន់តែខ្លាំងដូចជាការចាញ់បោកមេខ្យល់ការទទួលរងនៅការកេងប្រវ័ញ្ចកម្លាំងពលកម្មការរំលោភបំពានសិទ្ធិការងារនិងការរងគ្រោះក្នុងអំពើជួញដូរមនុស្សបើតាមអ្វីដែលលោកថារ៉ូបានលើកឡើងហាក់បីដូចជាបញ្ហាបំណុលវណ្ណកនេះក៏ពុំតែកើតមានច្រើនសម្រាប់ពលករចំណាក់ស្រុកកម្ពុជាខ្ញុំចង់ដឹងបន្ថែមថាពាក់ព័ន្ធជាមួយនឹងបំណុលនេះនៅពេលដែលពួកគាត់ប្រឈមជាពិសេសឈានដល់ដំណាក់កាលវណ្ណកថាតើពួកគាត់អាចនឹងសងទៅបានទេឬមួយក៏ពួកគាត់ត្រូវប្រឈមជាមួយនឹងបញ្ហាអ្វីទៅនៅក្នុងអនាគតឬមួយក៏ពេលខាងមុខនឹងវាជាផលប៉ះពាល់រយៈពេលវែងពីព្រោះថាបញ្ហាបំណុលវណ្ណកនេះវាមិនអាចដោះស្រាយនៅក្នុងស្ថានភាពមួយតែខ្លីទេអ្វីដែលជាមធ្យោបាយសំខាន់លុះត្រាតែស្ថានភាពសេដ្ឋកិច្ចរបស់ពួកគាត់នឹងបានប្រសើរឡើងដើម្បីឲ្យស្ថានភាពសេដ្ឋកិច្ចរបស់គាត់ប្រសើរឡើងលុះត្រាតែគាត់មានឱកាសស្វែងរកការងារឬក៏ការងារមួយសមរម្យការងារមួយតែមានប្រាក់ឈ្នួលដើម្បីធានាទៅដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ជាប្រភេទការងារមួយដែលមានសុវត្ថិភាពនិងមានការការពារហើយនឹងការលើកកម្ពស់នៅការគាំពារទៅដល់សិទ្ធិការងារអញ្ចឹងលក្ខខណ្ឌទាំងអស់នោះវាបង្កលក្ខណៈដើម្បីឲ្យពួកគាត់នឹងអាចមានលទ្ធភាពនៅក្នុងការសន្សំកាត់បន្ថយនៅការចំណាយនឹងមានលទ្ធភាពនៅក្នុងការសងបំណុលរបស់ពួកគាត់អញ្ចឹងបញ្ហានេះវាប៉ះពាល់ទៅដល់ស្ថានភាពសុខុមាលភាពជីវភាពរស់នៅរបស់ពលករខ្មែរមិនមែនតែគាត់ទេគឺរួមទាំងក្រុមគ្រួសាររួមទាំងសមាជិកនៅក្នុងក្រុមគ្រួសារជាពិសេសពាក់ព័ន្ធទៅនឹងស្ថានភាពរបស់កុមារដែលគាត់បាត់បង់ឱកាសក្នុងការទទួលបាននូវការអប់រំការសិក្សារៀនសូត្រត្រូវប្រថុយប្រថានដើម្បីទៅជាមួយក្រុមគ្រួសារទៅមិនក្នុងក្របខ័ណ្ឌមធ្យោបាយស្របច្បាប់មធ្យោបាយដែលមិនមានឯកសារត្រឹមត្រូវអញ្ចឹងពួកគាត់កាន់តែប្រឈមបន្ថែមទៀតមិនមែនតែខ្លួនគាត់ទេមិនមែនតែបញ្ហាបំណុលទេក៏ប៉ុន្តែបន្ទុកក្រុមគ្រួសារហើយស្ថានភាពនេះយើងអង្កេតឃើញថាមានបញ្ហាច្រើនពាក់ព័ន្ធទៅនឹងពលករខ្មែរជាពិសេសនៅប្រទេសថៃដែលជាគោលដៅនៃការចំណាក់ស្រុកធំជាងគេបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសផ្សេងៗទៀតចាអរគុណលោកថារ៉ូងារមកកម្មវិធីអនធានដែលផ្ដល់ដោយធនាគារអេស៊ីលីដាវិញធនាគារអេស៊ីលីដាបានកំណត់ថានឹងផ្ដល់ឲ្យទៅពលករដែល
ឬក៏ប្រជាពលរដ្ឋដែលគាត់ចង់ស្វែងរកការងារនៅក្រៅប្រទេសហើយជាអ្នកដែលទទួលស្គាល់ដោយក្រសួងការងារទៀតនៅក្នុងនឹងលោកយល់ឃើញថានៅពេលដែលកម្មវិធីអនុទានផ្ដល់ដល់ប្រជាពលរដ្ឋឬមួយក៏ពលករដែលគាត់ចង់ធ្វើការងារក្រៅប្រទេសអីហ្នឹងវាអាចជួយទប់ស្កាត់ឬក៏កាត់បន្ថយនៅហានិភ័យអ្វីខ្លះដែរសម្រាប់ពួកគាត់តាមអ្វីដែលខ្ញុំយល់ហើយធ្វើការសិក្សាវិតម្លៃអំពីក្របខ័ណ្ឌគោលនយោបាយនេះខ្ញុំមិនបានពិនិត្យមើលលម្អិតទេក៏ប៉ុន្តែជាគោលគោលខ្ញុំយល់ឃើញថាគោលនយោបាយនេះវាអាចជួយសម្រាលបន្ទុកខ្លះពាក់ព័ន្ធទៅនឹងការប្រើប្រាស់កម្ចីក្រៅផ្លូវការដែលមានការប្រាក់ពោះអញ្ចឹងភាគរយអត្រាការប្រាក់នៅក្នុងក្របខ័ណ្ឌ MOU នេះខ្ញុំគិតថាវាអាចជួយសម្រាលទៅដល់ស្ថានភាពការប្រាក់នេះជាចំណុចទី1ដែលខ្ញុំយល់ថាវាជារឿងវិជ្ជមានទី2ពាក់ព័ន្ធទៅនឹងលក្ខខណ្ឌនៅក្នុងការតម្កល់ឯកសារមិនមានភាពស្មុគស្មាញដោយតម្រូវយកនៅកិច្ចសន្យាការងារសម្រាប់ពលករឬក៏កម្មករខ្មែរហើយខ្ញុំយល់ថាលក្ខខណ្ឌមួយនេះវាអាចជាការចងកាតព្វកិច្ចមួយសម្រាប់ពលករដែលគាត់នៅពេលដែលទទួលបាននៅការអនុម័តកម្ចីគាត់ទទួលបានហើយគាត់ប្រើប្រាស់ហើយគាត់មានការងារហើយគាត់ត្រូវមានបន្ទុកនៅក្នុងការសងមកដល់ធនាគារវិញអញ្ចឹងលក្ខខណ្ឌមួយនេះខ្ញុំគិតថាវានឹងអាចលើកទឹកចិត្តឲ្យកម្មករនឹងគាត់អាចមាននៅសុវត្ថិភាពការងារក៏ប៉ុន្តែអ្វីដែលជាការបារម្ភនោះយើងយល់ឃើញថាបើផ្អែកតាមបទពិសោធន៍ជាក់ស្ដែងដែលកើតមានឡើងជារឿយៗជាពិសេសដូចជាពលករដែលធ្វើការនៅប្រទេសជប៉ុនជាដើមដែលទៅស្ថិតក្រោមរូបភាពនៃសិក្ខាកាមតាមពិតគាត់ទៅធ្វើការងារនៅទីនោះអញ្ចឹងចំណុចមួយនេះហើយតើតើលក្ខខណ្ឌបែបហ្នឹងតើតើត្រូវមាននៅការគ្រប់អន្តរដោយអនុសារណៈនេះដែរឬទេពីព្រោះគាត់ស្ថិតនៅក្នុងក្របខ័ណ្ឌនៃសិក្ខាកាមមិនមែនជាលក្ខណៈកម្លាំងពលកម្មឬក៏ទៅធ្វើការក៏ប៉ុន្តែជាជាក់ស្ដែងគឺពួកគាត់ទៅធ្វើការងារឲ្យនិយោជកនៅប្រទេសជប៉ុនហ្នឹងឯងអញ្ចឹងលក្ខខណ្ឌមួយនេះខ្ញុំអាចនិយាយបានថាវាអាចទប់ស្កាត់នៃការប្រថុយប្រឋានឬក៏ការគំពៀណាមួយនៅក្នុងករណីដែលគាត់មិនអាចស្ថិតនៅក្នុងស្ថានភាពមួយដែលមានការចាញ់បោកឬក៏ឈរបោកមានន័យថាគាត់មានកិច្ចសន្យាការងារត្រឹមត្រូវគាត់ទៅតាមរយៈទីភ្នាក់ងារមួយច្បាស់លាស់គាត់មានអាសយដ្ឋានរបស់នយោជកប្រភេទការងារដែលគាត់ត្រូវធ្វើក៏ប៉ុន្តែបញ្ហាប្រឈមសម្រាប់ពួកគាត់គឺនៅត្រង់ថាតើតើយន្តការនៃការគាំពៀរនៅពេលដែលមានបញ្ហាកើតឡើងឬក៏ការរំលោភសិទ្ធិការងារកើតឡើងឬក៏ការកេងប្រវ័ញ្ចនៅកម្លាំងពលកម្មកើតឡើងទាំងអស់នេះដែលយើងគិតថាជាច្រើនភាគច្រើនពលករខ្មែរគឺគាត់ត្រូវបង្ខំចិត្តទៅរកការងារផ្សេងអញ្ចឹងលក្ខខណ្ឌមួយនេះហើយដែលយើងបារម្ភថានៅពេលដែលគាត់ទៅដល់នៅទីនោះគឺនយោជកដែលគាត់មិនបានអនុវត្តនៅការគោរពច្បាប់ធម្មទៅមានការប្រើប្រាស់នៅកម្លាំងពលកម្មអីជាដើមដែលផ្ទុយឬក៏ប្រឆាំងច្បាប់នៅទីនោះវាធ្វើឲ្យពួកគាត់ពិបាកនៅក្នុងការបន្តធ្វើការងារនៅក្នុងក្រុមហ៊ុនឬកន្លែងធ្វើការនោះអញ្ចឹងគាត់ត្រូវបង្ខំចិត្តនៅក្នុងការចាក់ចេញហើយបើសិនជានយោជកនោះគាត់យកនៅប៉ាសពតរបស់គាត់ទុកហើយជាធ្នូនៅក្នុងការដាក់សម្ពាធដើម្បីឲ្យគាត់ទទួលយកលក្ខខណ្ឌនោះអានឹងវាធ្វើឲ្យពួកគាត់ប្រឈមទៅនឹងស្ថានភាពមួយគិតវេះឬក៏គាត់រត់គិតចេញពីកន្លែងការងារនោះទៅការងារផ្សេងហើយបញ្ហានេះយើងសង្កេតឃើញថាមានការកើនឡើងច្រើនណាស់ប្រទេសជប៉ុនដែលពលករខ្មែរសិក្ខាកម្មខ្មែរគាត់ប្រែក្លាយជាពលករស្របច្បាប់មកជាពលករមិនស្របច្បាប់ហើយស្នាក់នៅប្រទេសជប៉ុននោះដោយមិនស្របច្បាប់ហើយប្រព្រឹត្តនៅបទល្មើសជាច្រើនអានេះហើយដែលជាបញ្ហាដែលយើងសង្កេតឃើញថាបើសិនជាយើងមិនមានយន្តការការគាំពៀកិច្ចអន្តរាគមន៍ណាមួយការចុះបញ្ជីភាពស្របច្បាប់សម្រាប់ពលករខ្មែរនៅក្រៅប្រទេសទេបញ្ហាកេងប្រវ័ញ្ចកម្លាំងពលកម្មបញ្ហាការប្រថុយប្រឋានទៅនឹងហានិភ័យដែលកើតមានឡើងនៅក្នុងការរស់នៅមិនស្របច្បាប់នៅប្រទេសដែលទទួលយកនោះខ្ញុំគិតថាបញ្ហាទាំងអស់នោះវានៅតែជាបញ្ហាកង្វល់និងបញ្ហាប្រឈមអញ្ចឹងការផ្ដល់ប្រាក់កម្ចីនេះវាគ្រាន់ជាផ្នែកមួយនៃការដោះបន្ទុកមួយចំនួនក៏ប៉ុន្តែបញ្ហាដែលជួបប្រទះវាត្រូវដោះស្រាយជាលក្ខណៈប្រព័ន្ធណាជាចុងក្រោយសម្រាប់លោកមើលឃើញថារដ្ឋាភិបាលគួរតែមានការសហការឬក៏បង្កើតកម្មវិធីបែបណាខ្លះដែរដើម្បីស្រួលទៅដល់ពលករនៅក្នុងការធ្វើចំណាក់ស្រុកឬក៏ការស្វែងរកការងារធ្វើនៅក្រៅប្រទេសឲ្យមានភាពប្រសើរឡើងហើយនិងសុវត្ថិភាពកន្លងមកគឺយើងបានជជែកពិគ្រោះយោបល់ពិភាក្សាជាមួយភាគីពាក់ព័ន្ធជាច្រើនទាំងអង្គការសង្គមស៊ីវិលទាំងទីភ្នាក់ងាររបស់រាជរដ្ឋាភិបាលអីជាដើមតាមរយៈការពិគ្រោះយោបល់ដើម្បីពិនិត្យមើលឲ្យបានគ្រប់ជ្រុងជ្រោយទៅលើអនុសាសន៍សំខាន់សំខាន់មួយចំនួនដើម្បីធានាទៅដល់ការការពារលើកកម្ពស់និងគាំពារទៅដល់ពលករចំណាក់ស្រុកតាមរយៈយន្តការនៃការជឿរឿងប្រកបដោយក្រមសីលធម៌អញ្ចឹងមានតែការជឿរឿងប្រកបដោយក្រមសីលធម៌នៅក្នុងការកំណត់នៅបទបញ្ជាឬក៏លក្ខណៈវិនិច្ឆ័យដើម្បីឲ្យមានការធានាទៅដល់ការការពារទៅដល់ពលករ
ចំណាក់ស្រុករបស់ប្រទេសកម្ពុជានេះខ្ញុំគិតថាវាគឺជាកត្តាចាំបាច់នាពេលបច្ចុប្បន្នហើយវាក៏ជាយន្តការចាំបាច់ដែរខ្ញុំឧទាហរណ៍នៅក្នុងផ្នែកមួយនៃការជឿរើសប្រកបដោយក្រមសីលធម៌ការចំណាយទៅលើសេវាទីភ្នាក់ងារអានេះគឺជាចំណុចសំខាន់ណាស់ដែលត្រូវមានកំណត់នៅស្តង់ដារមួយកុំឲ្យពលករខ្មែរគាត់ចំណាយទៅលើទីភ្នាក់ងារនឹងច្រើនពេកកាត់បន្ថយនៅក្នុងស្តង់ដារហើយមានលក្ខណៈវិនិច្ឆ័យដើម្បីកំណត់នៅ recruitment fee ការចំណាយទៅលើសេវាទីភ្នាក់ងារនេះជារឿងចាំបាច់រឿងទី2រាជរដ្ឋាភិបាលគួរតែធ្វើការជាមួយនឹងភាគីរដ្ឋតាមរយៈកិច្ចព្រមព្រៀងដើម្បីកំណត់នៅលក្ខណៈវិនិច្ឆ័យឬក៏ការចរចានៅក្នុងក្របខ័ណ្ឌអនុសារណៈថាតើការដែលចំណាយសម្រាប់ពលករនៅក្នុងកំឡុងពេលនៃការចំណាយតាមទីភ្នាក់ងារហ្នឹងវាគួរតែជាបន្ទុករបស់នយោជកមានន័យថាតកែដែលគាត់ទទួលយកពលករខ្មែរឬក៏ជាការកំណត់នៅភាគរយណាមួយខ្ញុំឧទាហរណ៍ដូចជា 50% ពីពលករអញ្ចឹងទៅឬក៏ 50% ពីខាងនយោជកអញ្ចឹងទៅអញ្ចឹងអានឹងវាអាចសម្រាលទៅដល់ការចំណាយសម្រាប់ការរត់ឯកសារសម្រាប់ការចំណាយរបស់ពួកគាត់កំឡុងពេលដែលគាត់ត្រូវត្រៀមលក្ខណៈដើម្បីទៅស្វែងរកការងារធ្វើនឹងណាអានឹងគឺជាចំណុចដែលអតិភិបចំណុចទី3ខ្ញុំគិតថាវាគួរតែពិនិត្យពិចារណាតកតងទៅនឹងយន្តការរវាងរដ្ឋនិងរដ្ឋពីព្រោះខ្ញុំគិតថាការជំរុញការការពារការលើកកម្ពស់ជីវភាពរស់នៅវាមិនមែនតែបញ្ហារឿងប្រាក់ឈ្នួលអីតែមួយមុខទេវាអាចពាក់ព័ន្ធទៅនឹងប្រព័ន្ធនៃកិច្ចគាំពារសង្គមពីព្រោះអីពលករខ្មែរយើងនេះបានចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចទៅដល់ប្រទេសដែលទទួលនឹងច្រើនណាមិនមែនតែយើងទទួលបាននៅផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនៅក្នុងការវេលុយមកស្រុកខ្មែរយើងវិញទេវាពាក់ព័ន្ធទៅនឹងប្រព័ន្ធគាំពារសង្គមដូចជានៅប្រទេសថៃពលករខ្មែរទៅធ្វើការងារទីនោះត្រូវបង់លុយទៅប្រកាន់សង្គមកិច្ចគាំពារសង្គមរបស់ថៃត្រូវបង់នៅប្រព័ន្ធកិច្ចគាំពារសង្គមទៅនៅប្រទេសជប៉ុននៅប្រទេសកូរ៉េអញ្ចឹងរដ្ឋគួរតែចរចានៅក្នុងក្របខ័ណ្ឌនៃការផ្ទេរនៃប្រព័ន្ធកិច្ចគាំពារសង្គមនោះអញ្ចឹងពលរដ្ឋខ្មែរពលករខ្មែរនៅពេលដែលគាត់ត្រឡប់មកវិញនៅពេលដែលគាត់មានជំនាញគាត់អាចមានប្រព័ន្ធកិច្ចគាំពារសង្គមមួយដែលអាចធ្វើអន្តរកម្មមួយដែលគាត់អាចមកទទួលបាននៅអត្ថប្រយោជន៍នៅក្នុងប្រព័ន្ធគាំពារសង្គមនៅក្នុងប្រទេសកម្ពុជាហ្នឹងណាអញ្ចឹងអាហ្នឹងវាអាចជួយសម្រាលពួកគាត់នៅពេលដែលគាត់ត្រឡប់មកវិញគាត់មានជំនាញគាត់មានកិច្ចគាំពារសង្គមឬក៏ពិនិត្យមើលនៅក្នុងក្របខ័ណ្ឌនៃការផ្តល់ទុនវិនិយោគទៅលើជំនាញវិជ្ជាជីវៈរបស់ពលករខ្មែរនៅពេលដែលគាត់ត្រឡប់មកវិញដូចជារឿងបញ្ហាគោលនយោបាយលើកកម្ពស់លើកទឹកចិត្តសហគ្រិនភាពអីជាដើមការវិនិយោគទៅលើជំនាញអីជាដើមអញ្ចឹងទាំងអស់ហ្នឹងវានឹងអាចជួយទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងការទទួលបាននូវផលចំណេញអំពីការធ្វើចំណាក់ស្រុករបស់ពលករខ្មែរណាតែនេះខ្ញុំសូមអរគុណលោកខុនថារ៉ូប្រធានកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ដែលបានបកស្រាយយ៉ាងក្បោះក្បាយអំពីអនុទានសម្រាប់ពលករតាមរយៈប័ណ្ណសម្ភារ VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកចាសសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណម្ដងទៀតនិងសូមជម្រាបលាបាទសូមអរគុណច្រើនណាស់លោកអ្នកនាងទើបតែបានស្ដាប់ប័ណ្ណសម្ភារ VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកជាមួយលោកខុនថារ៉ូប្រធានកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកអ្នកនាងអាចស្ដាប់បទសម្ភាសន៍នេះឡើងវិញបាននិងបទសម្ភាសន៍ផ្សេងៗទៀតតាមរយៈគេហទំព័រ VOA ដែលមានអាសយដ្ឋានខ្មែរ .voanews.com អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ផលនេសាទរបស់ប្រជានេសាទកម្ពុជានៅតាមបឹងទន្លេសាបបានធ្លាក់ចុះដោយសារបញ្ហាប្រែប្រួលអាកាសធាតុការសាងសង់ទំនប់នៅដងទន្លេមេគង្គផ្នែកខាងលើនិងសកម្មភាពមួយចំនួនទៀតដោយសារកត្តាជីវភាពប្រជានេសាទបានងាកទៅរកវិធីផ្សេងដើម្បីរកប្រាក់ចំណូលដោយការចិញ្ចឹមអន្ទង់ជាដើមទីភ្នាក់ងារសារព័ត៌មាន AP រាយការណ៍អំពីរឿងនេះពីភូមិកំពង់ភ្លុកហើយលោកភីសុភីដាជួនសេចក្តីប្រាយសម្រួលដូចតទៅលោកអែមផាតអាយុ53ឆ្នាំកំពុងពិនិត្យមើលអាងចិញ្ចឹមបន្ទង់របស់លោកដោយយកចិត្តទុកដាក់ពីព្រោះវាជាកត្តាដ៏ចាំបាច់សម្រាប់ជីវភាពរស់នៅរបស់លោកអររយៈពេលរាប់ទសវត្សរ៍មកហើយអ្នកនេសាទដូចជារូបលោកបានពឹងផ្អែកលើធនធានរបស់បឹងទន្លេសាបដែលជាបឹងទឹកសាបធំជាងគេបង្អស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងជាកន្លែងនេសាទដ៏សម្បូរភោគផលច្រើនបំផុតនៅលើពិភពលោកប៉ុន្តែបញ្ហាប្រែប្រួលអាកាសធាតុការសាងសង់ទំនប់នៅដងទន្លេមេគង្គផ្នែកខាងលើដែលធ្វើឲ្យប៉ះពាល់ដល់បឹងនេះនឹងការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់
បានធ្វើឲ្យអ្វីៗគ្រប់យ៉ាងប្រែប្រួលបច្ចុប្បន្ននេះមិនមានត្រីគ្រប់គ្រាន់ដូចមុនទេហើយការរស់នៅតាមមាត់បឹងគឺកាន់តែប្រឈមនឹងគ្រោះថ្នាក់ព្យុះសង្ឃរាញឹកញាប់ជាងមុនដោយសារការឡើងកម្ដៅផែនដីលោកផាតថាជីវិតជាអ្នកនេសាទដូចរុកលោកគឺកាន់តែលំបាកលោកសង្ឃឹមថាការចិញ្ចឹមអន្ទង់របស់លោកដែលជាមហូបដ៏មានឱជារសនៅទីផ្សារអាស៊ីដូចជានៅចិនជប៉ុននិងកូរ៉េខាងត្បូងជាដើមនឹងជួយឲ្យលោកអាចបន្តជីវភាពតទៅមុខទៀតលោកចិញ្ចឹមអន្ទង់នៅក្នុងអាងផ្សេងផ្សេងគ្នាដោយពងអន្ទង់នៅក្នុងអាងកញ្ចក់តូចតូចកូនអន្ទង់តូចតូចនៅក្នុងអាងផ្លាស្ទិកហើយអន្ទង់ធំល្មមនៅក្នុងអាងធំដែលមានសម្បកកង់ម៉ូតូចាស់ចាស់ទុកក្នុងអាងនោះសម្រាប់អន្ទង់ទាំងនោះលាក់ខ្លួនការចិញ្ចឹមអន្ទង់អាចទទួលបានប្រាក់ចំណូលគ្រាន់បើប៉ុន្តែវាជាមុខរបរដែលមានហានិភ័យអន្ទង់គឺជាសត្វពិបាកចិញ្ចឹមនិងត្រូវការចំណាយច្រើនវាត្រូវការទឹកអនាម័យស្អាតដែលមានអុកស៊ីសែនជាប្រចាំនិងត្រូវការចំណីពិសេសហើយវាងាយនឹងឆ្លងជំងឺណាស់អន្ទង់របស់លោកផាតជាច្រើនបានងាប់នៅពេលដាច់ចរន្តអគ្គិសនីម្ដងម្ដងដោយសារពេលគ្មានអគ្គិសនីចរន្តអុកស៊ីសែននៅក្នុងអាងលែងដំណើរការប៉ុន្តែលោកមានសុតិធិនិយមចំពោះអនាគតប្រពន្ធរបស់លោកឈ្មោះលុយង៉ាអាយុ52ឆ្នាំអាចដាំដុះបន្លែបង្ការលើដីធ្លីផ្ទះសម្រាប់បរិភោគក្នុងគ្រួសារនឹងអាចលក់ខ្លះយកប្រាក់ផ្គត់ផ្គង់គ្រួសារលោកនិយាយថាអន្ទង់ជាសត្វមានតម្លៃហើយអាចនាំចេញទៅប្រទេសចិននិងប្រទេសផ្សេងទៀតនៅថ្ងៃអនាគតប្រជានេសាទដូចលោកផាតមិនអាចពឹងផ្អែកលើបឹងទន្លេសាបសម្រាប់ជីវភាពរស់នៅរបស់លោកបានទៀតទេដែលនេះបង្ហាញពីកម្រិតប្រែប្រួលយ៉ាងខ្លាំងបឹងនេះធ្លាប់មានទំហំធំជាងនេះ4ដងក្នុងរដូវវស្សានិងគ្របដណ្ដប់ទៅលើតំបន់ព្រៃលិចទឹកដែលជាកន្លែងបន្តពូជត្រីផ្សេងផ្សេងជាច្រើនចរន្តទឹកឡើងចុះដែលជាដំណើរការធម្មជាតិទៀងទាត់នៅក្នុងប្រព័ន្ធទន្លេបានជួយឲ្យអាងទន្លេមេគង្គក្លាយជាជំរកត្រីទឹកសាបធំជាងគេបង្អស់នៅលើពិភពលោកអាងទន្លេនេះផ្គត់ផ្គង់ត្រីទឹកសាបរហូតដល់ទៅ 20% ដល់ពិភពលោកនេះបញ្ជាក់តាមមជ្ឈមណ្ឌល Stimson នៅរដ្ឋធានី Washington សហរដ្ឋអាមេរិកមនុស្សជាង3លាននាក់រស់នៅនិងប្រកបរបរនេសាទនៅតំបន់បឹងទន្លេសាប1/3នៃពលរដ្ឋកម្ពុជាទាំង17លាននាក់ពឹងលើវិស័យនេសាទប៉ុន្តែទំនប់ទឹកនៅតាមដងទន្លេមេគង្គខាងលើក្នុងប្រទេសចិននិងឡាវកំពុងកាត់បន្ថយលំហូរទឹកទន្លេមេគង្គដែលធ្វើឲ្យខ្សោយដល់បាតុភូតចរន្តទឹកឡើងចុះនេះបឹងបួរនានាបានរងផលប៉ះពាល់ពីការនេសាទហួសប្រមាណហើយព្រៃភាគច្រើនជុំវិញបឹងនេះត្រូវបានកាប់បំផ្លាញឬកាប់ឆ្ការធ្វើចំការបើយោងតាមគម្រោងឃ្លាំមើលទន្លេមេគង្គក្នុងឆ្នាំ2024នេះចរន្តទឹកឡើងចុះបានកើតឡើងយឺតរហូតដល់ទៅប្រហែល2ខែនៅក្នុងប្រព័ន្ធអេកូឡូស៊ីដែលខូចខាតមួយនេះការចិញ្ចឹមអន្ទង់និងប្រភេទត្រីផ្សេងទៀតអាចជួយទ្រទ្រង់ជីវភាពកសិករដូចជាលោកផាននេះនេះតាមការលើកឡើងរបស់លោក Zeb Hogan ជីវវិទូផ្នែកមច្ឆានៃសាកលវិទ្យាល័យ Nevada ដែលបានធ្វើការនៅក្នុងតំបន់នេះអស់រយៈពេលជាច្រើនទសវត្សរ៍លោកបាននិយាយថាវារីវប្បកម្មដូចជាការចិញ្ចឹមអន្ទង់ជាដើមគឺជាវិធីដែលកសិករអាចគ្រប់គ្រងទៅលើប្រភពប្រាក់ចំណូលនិងជីវភាពរបស់ពួកគេបានលោកបានបន្ថែមថាវាក៏អាចឲ្យកសិករសម្រេចចិត្តចិញ្ចឹមត្រីដែលពួកគេយល់ថាអាចលក់បានថ្លៃខ្ពស់ផងដែរលោកស៊ុំវីអ្នកសម្របសម្រួលនៅអង្គការ VSO ដែលជាអង្គការជួយលើកកម្ពស់ប្រាក់ចំណូលរបស់ប្រជាជនរស់នៅតាមបឹងទន្លេសាបបាននិយាយថាអន្ទង់កំពុងមានតម្រូវការខ្ពស់នៅកម្ពុជានិងនៅប្រទេសមួយចំនួនទៀតដូច្នេះហើយការចិញ្ចឹមអន្ទង់ទទួលបានប្រាក់ចំណូលខ្ពស់លោកបានបន្ថែមថានៅពេលកសិករចេះពីរបៀបចិញ្ចឹមអន្ទង់និងរបៀបភ្ញាស់កូនវាកសិករផ្សេងទៀតនឹងធ្វើតាមលោកថ្លែងដូច្នេះថាពួកគាត់មិនត្រឹមតែអាចរកចំណូលបានដើម្បីផ្គត់ផ្គង់គ្រួសារប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចចែករំលែកចំណេះដឹងជាមួយមនុស្សផ្សេងទៀតផងដែរការពង្រីកវារីវប្បកម្មជួយដល់ការបង្កើនការនាំចេញរបស់កម្ពុជាផលិតផលត្រីក្នុងវិស័យនេះបានកើនឡើង24ដងក្នុងរយៈពេល2ទសវត្សរ៍រហូតដល់ឆ្នាំ2021នេះតាមការបញ្ជាក់របស់អង្គការស្បៀងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិកម្ពុជាបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយចិននិងបានចាប់ផ្ដើមនាំចេញអន្ទង់បង្កក់ទៅកាន់ទីក្រុងសៀងហៃកាលពីឆ្នាំមុនលោកហេងមេងទីអ្នកគ្រប់គ្រងផ្នែកនាំចេញនៃក្រុមហ៊ុននាំចេញត្រីកម្ពុជាបានប្រាប់ទីភ្នាក់ងារព័ត៌មានស៊ីនហួររបស់ចិនថាការនាំចេញនេះនឹងរួមចំណែកដល់កំណើនសេដ្ឋកិច្ចបង្កើតការងារសម្រាប់កសិករនិងអ្នកនេសាទក
កំណើនសេដ្ឋកិច្ចមិនអាចធ្លាក់ដល់ដៃកសិករកម្ពុជានៅក្នុងសហគមន៍នេសាទនៅជុំវិញបឹងទន្លេសាបបានភ្លាមៗនោះទេគ្រួសារខ្លះរស់នៅក្នុងផ្ទះបណ្ដែតទឹកគ្រួសារខ្លះទៀតរស់នៅក្នុងផ្ទះដែលមានសសររហូតដល់ទៅ8ម៉ែត្រដើម្បីអាចរស់នៅផុតពីទឹកជំនន់ក្នុងរដូវវស្សាការនេសាទគឺជាមុខរបរចិញ្ចឹមជីវិតតែមួយគត់សម្រាប់គ្រួសារជាច្រើនប៉ុន្តែសញ្ញានៃការធ្លាក់ចុះបានលេចឡើងកាន់តែច្បាស់ការនេសាទដោយប្រើសំណាញ់អាចចាប់បានតែត្រីតូចៗឬពេលខ្លះមិនអាចបានអ្វីទាល់តែសោះគ្រួសារជាច្រើននិយាយថាត្រីធំៗឥឡូវកម្រនឹងឃើញមានណាស់និងថាអ្វីដែលពួកគេអាចនេសាទបាននៅពេលបច្ចុប្បន្ននេះគឺបានតែមួយភាគតូចនៃអ្វីដែលពួកគេធ្លាប់នេសាទបានពីមុនតែប៉ុណ្ណោះពីរដ្ឋធានី Washington ខ្ញុំ P. Supiada VOA លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington តើគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋអាចចុះសម្រុងគ្នានៅក្នុងបន្ទប់រមរែកឬទេពិធីរួមកំសាន្តអាមេរិក1មានគោលបំណងជំរុញការចេញទៅបោះឆ្នោតនិងនាំភាពរីករាយមកក្នុងប្រទេសដែលបែងខ្ញែកមួយនៅពេលដែលថ្ងៃបោះឆ្នោតខិតជិតមកដល់អង្គការ Day Breaker ដែលរៀបចំកម្មវិធីរមរែកពេលព្រឹកព្រលឹមដោយមានសុរាកំពុងដាក់បេសកកម្មរបស់ខ្លួនដើម្បីជួយជំរុញពលរដ្ឋឲ្យចូលឈ្មោះបោះឆ្នោតហើយឲ្យពួកគេរំភើបក្នុងការទៅមណ្ឌលបោះឆ្នោតអ្នកស្រី Vanessa Johnston ជួនសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះហើយកញ្ញាតូម៉ាលីជួនសេចក្តីប្រែសម្រួលដូចតទៅវាជាព្រឹកព្រលឹមថ្ងៃធ្វើការមួយប៉ុន្តែអ្នកទៅពិធីជប់លៀងទាំងនេះកំពុងបញ្ចេញក្បាច់រាំដើម្បីឲ្យមានមនុស្សចេញទៅបោះឆ្នោតអ្នកនាង Radha Agrawal សហស្ថាបនិកអង្គការ Day Breaker និយាយថា Our focus is really just gettingFirst-time voter, the young voter. យើងផ្ដោតលើការជំរុញឲ្យអ្នកបោះឆ្នោតលើកទី1អ្នកបោះឆ្នោតវ័យក្មេងអ្នកបោះឆ្នោតដែលរីករាយដែលមិនចង់ចេញទៅបោះឆ្នោតចាំពីភាពអស្ចារ្យរបស់វាអ្នករៀបចំចាប់ផ្ដើមដោយការហាត់យូហ្គាបន្ទាប់មកពួកគេដំឡើងសំឡេងតន្ត្រីក្រុម Day Breaker ត្រូវបានគេស្គាល់ពីការរួមជុំគ្នាពេលព្រឹកព្រលឹមនិងពេញដោយធម្មពលប៉ុន្តែពេលនេះពួកគេកំពុងចូលរួមនយោបាយដែលចាប់ផ្ដើមកម្មវិធី Purple Tour នៅពេលដែលថ្ងៃបោះឆ្នោតជិតមកដល់គោលបំណងគឺដើម្បីជំរុញឲ្យពលរដ្ឋឲ្យចុះឈ្មោះបោះឆ្នោតនិងរំភើបនឹងការបោះឆ្នោតមិនថាពួកគេគ្រប់គ្រងគណៈបកណាក៏ដោយហើយនឹងបង្រួបបង្រួមពលរដ្ឋអាមេរិកក្រុមបកខៀវបកក្រហមទៅបោះឆ្នោតអ្នកនាងរីតាប៊ឺនស៍ដែលជាអ្នកចូលរួមម្នាក់និយាយថាបណ្ណអ្នកចូលរួមអ្នកត្រូវពាក់ពណ៌ស្វាយអ្នកនាង Ashley Spillen នាយកគម្រោងកតាបកិច្ចពលរដ្ឋនិយាយថាវាជាគ្រឹះរបស់លទ្ធិប្រជាធិបតេយ្យរបស់យើងអ្នករាល់គ្នាមានសិទ្ធិបោះឆ្នោតយើងចង់ធានាថាអ្នករាល់គ្នាមានអារម្មណ៍ថាមានអំណាចនិងរំភើបក្នុងការចេញទៅបោះឆ្នោតមិនថាពួកគេបោះឲ្យអ្នកណាក៏ដោយមេដឹកនាំគណៈបកសម្លេងភាគច្រើននៃប្រសិទ្ធិលោក Chuck Schumer បានចូលរួមកម្មវិធីរមថ្មីៗនេះដើម្បីពង្រឹងសារនេះអ្នករមម្នាក់សារភាពថាលោកព្រួយបារម្ភអំពីលទ្ធផលបោះឆ្នោតនៅពេលដែលថ្ងៃបោះឆ្នោតជិតមកដល់លោក Jess Bogan អ្នកចូលរួមនិយាយថាខ្ញុំមិនសូវរំភើបទេដូច្នេះខ្ញុំត្រូវធ្វើគ្រប់យ៉ាងដើម្បីជំរុញខ្លួនឯងឲ្យមានទឹកចិត្តទៅបោះឆ្នោតកម្មវិធីនេះបានចាប់ផ្ដើមកាលពីថ្ងៃទី12កញ្ញានៅរដ្ឋធានី Washington ហើយនឹងធ្វើដំណើរទៅទីក្រុងផ្សេងទៀតក្នុងប្រទេសរួមមានរដ្ឋសំខាន់សំខាន់ដូចជារដ្ឋ Pennsylvania រដ្ឋ Michigan និងរដ្ឋ Arizona អ្នករួមនានាអាចចុះឈ្មោះបោះឆ្នោតនៅទីតាំងរួមមុននឹងពួកគេចូលរួមពីរដ្ឋធានី Washington ខ្ញុំតុំម៉ាលី VOA ទីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 MHz ត្រូវនឹងកម្រិត 9320 5915 និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋានខ្មែរ .voanews.com សំឡេងអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី
This program has come to you from the Voice of America, Washington.